បាទជំរាបសួរបងប្អូនខ្ញុំសំឡាញតិចអត់វែងទេបងប្អូនអត់វែងទេសូមនិយាយពីលើយោបល់ខ្លះខ្លះអំពីបញ្ហាសោនជាមួយបងប្រុសហើយក៏វាមានប្រយោជន៍សម្រាប់បងប្អូនដែរបើមិនបងប្អូនមើលវីដេអូនេះក៏វាមានប្រយោជន៍ច្រើនដែរសម្រាប់បងប្អូនដែរតើតើនឹងបច្ចេកទេសសំឡេងបាទអញ្ចឹងមានអីបាទសួស្តីលោកគ្រូហើយលើបាទថ្ងៃនេះអរគុណលោកគ្រូបានណាស់មែនទែនដែលចំណាយពេលវេលាផ្ដល់ជាប្រឹក្សាយោបល់ហើយនឹងចែកលេខប្រជិកឬក៏ព័ត៌មានមួយចំនួនជូនទៅបងប្អូនទាំងអស់គ្នាបាទយ៉ាងដែរស្ថិតនៅក្នុងវិស័យនេះទាំងអស់គ្នាអញ្ចឹងសូមតែអាចមើលវីដេអូនេះទៅគឺសិតជាចំណុចល្អល្អហើយយើងអាចយកទៅរៀនជន់អភិវឌ្ឍបន្ថែមទៀតដើម្បីឲ្យក្នុងវិស័យសោតសិស្តមនឹងកាន់តែរីកចម្រើនទៅមុខទៀតបាទនេះខ្ញុំអាចសុំជូនគ្រូបន្តិចបាទនេះតទៅជាមួយនឹងការបាទសិនជាកិច្ចការងារមួយដែលទីពាក់ព័ន្ធបច្ចេកទេសខ្លាំងហើយដូចជានៅក្នុងប្លង់មួយអញ្ចឹងតាសូមពីបច្ចេកទេសលោកគ្រូថាតាគួរតែដឹកដើម្បីឲ្យសំមានគុណភាពហើយមិនជះទៅរំខានអ្នកដទៃខ្លាំងហើយសូមលួចឆ្លោយដោយចង់និយាយថាចែករំលែកដល់ប្រជាជនបងប្អូនយើងដែលកំពុងតែទស្សនាបាទបាទអរគុណបងតាមពិតអានេះគាត់ថាប្លង់ការងារបងប្អូននេះប្លង់ការងារច្រើនអញ្ចឹង VI Sound យើងមិនគ្រាន់តែផ្ដល់សិក្សាផ្នែកប្រព័ន្ធសំឡេងទេយើងមានបង្រៀនពីប្រព័ន្ធសំឡេងយើងមានការរៀបចំការ setup យើងមានលក់នៅលក្ខខណ្ឌពាក់ព័ន្ធនឹងប្រព័ន្ធសំឡេងបាទអញ្ចឹងមានច្រើនសុំបន្ថែមមួយទៀតបាទសុំជាប់ចំនួនមិញអានេះយើងនិយាយអំពីប្រភេទដែលយើងផាត់យើងបានស្ដង់ផាត់ហើយសុំទីទៀតបន្ថែមគឺសម្រាប់គូបុយលពីរឿងសាលតើតើនៅសាលដូចឧទាហរណ៍ថាគ្រូថ្ងៃមុនបានទៅលេងនៅកោះពេជ្រអញ្ចឹងគឺខ្ញុំបានទៅផ្ទាល់គឺសំឡេងគ្រូ set up ល្អមែនទែនអញ្ចឹងបើសិនជាគេ set up ជាសាលវិញហើយគេដាក់លើពីដើមនោះសំគ្រូបន្ថែមហើយនឹងបន្តទៀតដែរគេញ៉ាំចាំក្រោយបាទអូខេបាទអរគុណបាទអញ្ចឹងយើងមានពីរសំណួរហ្នឹងបាទអញ្ចឹងសំណួរគាត់សួរថាផដោតមកហ្មងទៅខ្ញុំសួរទៅគាត់វិញស៊ី brand ឬក៏ចង់បានគុណភាពបាទនេះគុណភាពលោកគ្រូគុណភាពបាទអញ្ចឹង brand ក៏ brand គុណភាពក៏គុណភាពបាទអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវចាំថាការ set up ប្រព័ន្ធសំឡេងឬក៏យកសេវាកម្មពីក្រុមហ៊ុនណាមួយយើងត្រូវប្រកបវិជ្ជាទី1សិក្សាលើអីទី1យើងត្រូវស្គាល់ពីប្រដាក់បានច្បាស់តើសំឡេងវាល្អអត់សំឡេងវាខ្លាំងអត់មិនរំខានអត់ស្គាល់ពីគុណភាពរបស់វាបាទទី2យើងត្រូវដឹងអំពីថវិកាយើងចង់បានល្អយើងចាយលុយច្រើនឲ្យបានល្អបាទទាំងការយើងចាយលុយច្រើនបានល្អមែន brand ល្អមែនតែយកមកដល់ខកចិត្តអត់មានភាពច្បាស់លាស់ក្នុងការ set up អត់មានជំនាញច្បាស់លាស់ក្នុងការដែលធ្វើវាឲ្យមានគុណភាពបាទអញ្ចឹងមិនមែនគ្រប់គ្នាមានទូរស័ព្ទល្អប្រើទិញមកតាមគេប៉ុន្តែអត់ចេះប្រើអញ្ចឹងក៏វាអាចប៉ះពាល់ដែរបាទអាហ្នឹងជារឿងមួយដែលសំខាន់អញ្ចឹងអ្វីដែលខ្ញុំចង់ជំរាបជូនបងប្អូនក្នុងការដែលយើង set up sound មួយយើងត្រូវការស្វែងរកដៃគូយើងច្បាស់លាស់ទទួលខុសត្រូវអានឹងជារឿងមួយហើយបងប្អូនមិនមែនយើងមានលុយចេះតែបានចង់បានរបាំនេះអង្គបានរបាំនោះមិនតែការទទួលខុសត្រូវការរៀបចំអត់បានល្អក៏ជារឿងមួយដែលយើងសោកស្ដាយដែរបាទអញ្ចឹងមិនមែនគ្រប់គ្នាមានលុយមកយកសេវាកម្ម VA sound បានគ្រប់ពេលទេបាទប្រហែលហេតុអី VA sound មើលដែរតើការ set up របស់ VA sound ទៅសម្រាប់កន្លែងហ្នឹងប៉ះពាល់ខ្លះដល់ VA soundបាទគាត់ឯខ្លះជាចំណេញឯខ្លះទៅដល់អតិថិជនរបស់យើងអញ្ចឹងយើងទៅឲ្យយោបល់គាត់បាទអញ្ចឹងដូចបងអញ្ចឹងសម្រាប់ការ set up មួយដែលបងមកសួរនេះអ្វីដែលបងចង់បានគឺចង់បានសំឡេងនៅក្នុង
កន្លែងហ្នឹងឲ្យបានលឺល្អអត់មានរំខានដល់មានសម្លេងរំខានដល់អ្នកជិតខាងបាទបាទអានេះគឺជាតិចនិចមួយសំខាន់បាទដើម្បីយើងធ្វើឲ្យល្អយើងតែផ្ដោតទៅលើគុណភាពរបស់ផលិតផលហ្នឹងសិនតើធុងហ្នឹង sticker ហ្នឹងល្អអត់សម្លេងយ៉ាងមិនផ្ដោយអញ្ចឹងបងប្អូនខ្ញុំចង់និយាយបងប្អូនថាបងប្អូននឹងចេះដល់សម័យកាលនេះមិនអត់ប្របាក់ទេយើងអាចស្រាវជ្រាវបានយើងអាចមើលបានផលិតផលណាដែលយើងគួរទុកចិត្តដែលយើងអាចទទួលយកបានមានគុណភាពបើយើងចំណាយលុយអស់$10,000ហើយយើងចាត់ថាល្អណាស់ប៉ុន្តែស្រាប់មកដល់យើងអាចបានដូចចិត្តយើងហើយយើងចំណាយលុយអស់ត្រឹមតែ6,000 7,000 ឬ8,000ដែលយើងមានគុណភាពដូចគ្នាសម្លេងស្ទើរតែល្អជាងឬក៏ផាក់ហែគ្នាតែយើងគួរតែស៊ីប្រេមឬក៏យើងគួរតែយើងស៊ីលើគុណភាពបាទវាអសោនយ៉ាងនេះមិនបានន័យថាប្រេមមិនល្អទេបាទប្រេមល្អប៉ុន្តែយើងតែដឹងថាតកតងទៅនឹងគឺយើងមានបច្ចេកទេសក្នុងហ្នឹងតែយើងគួរធ្វើម៉េចបាទអញ្ចឹងហើយបានជាខ្ញុំតែងតែជម្រាបជូនបងប្អូនថាបាទខ្វះខាតបាទមានអីជាចម្ងល់បងប្អូនអាចសួរបានអាចអញ្ជើញមកអត់អីទេបាទដូចគាត់នេះគាត់មកសួរបាទចង់យកបទពិសោធន៍ខាងណាឬពីក្រុមហ៊ុនណាតាមចិត្តអត់អីទេតែយើងប្រាប់អ្វីដែលជាការពិតប្រាប់អ្វីដែលជាមានប្រយោជន៍បាទតោះឥឡូវយើងចូលមកនេះមកបងនេះជាប្លង់បងតែបាទគេគាត់យើងចង់ set up band ប៉ុន្តែអ្វីដែលជាចំណងនោះគឺសុំពីបច្ចេកទេសលោកគ្រូថាតើធ្វើម៉េចឲ្យបានណែនល្អបូកជាមួយនឹងបច្ចេកទេសជាមួយនឹងបទពិសោធន៍លោកគ្រូដែលតែងតែបង្ហាញគេនៅលើសង្គមពាក្យច្រើនណាស់ជាពិសេសគឺលោកគ្រូបើតែងតែថ្ងៃរៀងរាល់ថ្ងៃសៅរ៍ទៅលោកគ្រូ trend ត្រូវមួយច្រើនដែលរបស់ហោថាបោះហោមនុស្សដែលអាច trend sound បានដូចលោកគ្រូបានពាក្យច្រើនចំនួនគេជឿថា full band ហ្នឹងអីគេអា half band ហ្នឹងអីគេបាទតើអីខ្លះអា half band ហ្នឹងអីខ្លះអា full band ហ្នឹងតើការ set up នេះវាដូចគ្នាអត់ដែរឬក៏ខ្ញុំទិញតែធំមកខ្ញុំដាក់តែលឺដែរឬក៏វាអាចអាចទៅពេល set band មានជីតាមានអីហ្នឹងវាធ្វើឲ្យប៉ះពាល់ទៅដល់ sound របស់ logo ដែរបាទបាទបាទហ្នឹងហើយបងតាមពិតតាមពិតតែមុននឹងចូលដល់អាហ្នឹងខ្ញុំចង់ជម្រាបជូនថាចេះកុំព្យាយាមស្វែងយល់អ្វីដែលខុសហើយកុំប្រឹងរៀនអ្វីដែលមិនជាតម្រូវការចាំបាច់បាទយើងមានរឿងច្រើននៅជុំវិញខ្លួនយើងសប្តាហ៍ថ្ងៃនេះគឺយើងអាចរៀនបានប៉ុន្តែមិនមែនគ្រប់រឿងទាំងអស់យើងត្រូវតែរៀនទេយើងមិនត្រូវគ្រប់រឿងអស់ត្រូវស្វែងយល់ទេយើងត្រូវស្វែងយល់ឬក៏យើងរៀនពីអ្វីដែលជាតម្រូវការដែលយើងត្រូវការយកវាមកប្រើបាទអញ្ចឹងបងតើដឹងថាក្នុងបច្ចេកទេសប្រព័ន្ធសម្លេងមួយមានរឿងច្រើនដែលយើងត្រូវស្វែងយល់ប៉ុន្តែរឿងខ្លះយើងស្វែងយល់អត់រើអត់ប្រយោជន៍តោះនេះបងដូចយើងរៀនភាសាអង់គ្លេសអញ្ចឹងជំនាន់យើងរៀនភាសាអង់គ្លេសគ្រូបង្រៀនយើងអ្វីដែលមានប្រយោជន៍ប៉ុន្តែបែរជាយើងទៅសួរគ្រូអ្វីដែលអត់ប្រយោជន៍បាទអត់ប្រយោជន៍ដូចមិនខ្មិចឧទាហរណ៍ថាគ្រូបង្រៀនអំពីពាក្យ clear នេះនិយាយទៅមានប្រយោជន៍តំណងតែប្រកបទៅសួរពាក្យណាដែលយើងអាចប្រើសោះឬក៏ពាក្យចាញ់ខ្សោយឬក៏ពាក្យដែលយើងមិនលេងសោចអានោះជាអត់បានការអញ្ចឹងរឿងសោចដូចគ្នាដែរបើបងសួរមកខ្ញុំឬក៏បងប្អូនណាសួរខ្ញុំគឺមានប្រយោជន៍ខ្ញុំសប្បាយចិត្តក្នុងការជម្រាបប្រាប់បើតែបើរឿងអត់ប្រយោជន៍ទេខ្ញុំអត់ទេបាទមានរឿងច្រើនដែលខ្ញុំឃើញបងប្អូនក្នុងបណ្ដាញសង្គមត្រូវរឿងអត់ប្រយោជន៍ច្រើនបាទគិតតែរឿងមិនបានការបាទពេលខ្លះយើងមិនបន្ទោសគេទេគំតែយើងនិយាយថាអ្វីការបង្ហាញវាអត់ប្រយោជន៍បាទអញ្ចឹងសម្រាប់ការ set up sound ដែលបងមានសំណួរសួរមិនថាធ្វើម៉េចដើម្បីឲ្យសម្លេងល្អឲ្យសម្លេងមូលឬក៏មិនឲ្យតែ full band មិនថាតែ hard band បាទកន្លងមកយើងតែងតែមានអារម្មណ៍ថាfull band ដែលយើងធ្លាប់សង្កេតឃើញរយៈពេល15ឆ្នាំ20ឆ្នាំចុងក្រោយនេះគឺយើងតែងតែគិតថាឲ្យតែ full band គឺមាន4ឧបករណ៍ក្នុងហ្នឹងទី1មានស្គរមានហ្គីតាបាសមានសូឡូហើយនឹងមាន keyboard យើងមិនអាចឲ្យ
និយមបណៃ full band បានទេយើងមិនអាចសន្និដ្ឋានថា full band ប្រើឧបករណ៍ប៉ុណ្ណឹងទេអញ្ចឹង full band មានរឿងច្រើនបាទអាហ្នឹងជាការយល់ច្រឡំបាទអញ្ចឹងពេលនិយាយ half band យើងតែនិយាយថាដកស្គរអញ្ចឹងវាជា half band ហើយបាទអញ្ចឹងពេលខ្លះយើងនិយាយប្រើពាក្យនេះវាអត់ត្រូវទេអញ្ចឹងយើងគួរនិយាយច្បាស់ច្បាស់ហ្មងថាបងខ្ញុំមាន band មួយខ្ញុំលេងឧបករណ៍ចែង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 អាហ្នឹងយើងស្រួលអបងខ្ញុំកន្លែងខ្ញុំរៀបចំខ្ញុំលេងតែមានតែ keyboard មួយ guitar មួយបាទយើងមិនអាចប្រើពាក្យ half ទៅប្រើពាក្យ full ទេអាហ្នឹងវាច្បាស់លាស់ជាងបាទប៉ុន្តែអ្វីដែលខ្ញុំចង់ជំរាបជូនបងហើយបងតប្រតិជនទី1កាលណាយើងរៀប sound system ដែលល្អដែលយើងគិតថាអូមានគុណភាពល្អណាស់ប៉ុន្តែស្ទើរតែយើងប្រើអីវ៉ាន់នៅលើឆាករបស់យើងវាអត់មានគុណភាពក៏វាប៉ះពាល់ទៅលើអាហ្នឹងដែរនេះជាមូលហេតុដែល VA sound យើងអត់ធ្វើទេហេតុអីបានជាខ្ញុំអត់ធ្វើទី1យើងធ្វើយើងចង់ឲ្យគុណភាពមានសំឡេងល្អប៉ុន្តែស្រាប់តែអីវ៉ាន់មកបងបងបងដឹងហើយដូចជាបងមានអានេះមួយអានេះមួយចូលគ្នាវាមិនល្អដូចដូចមកកញ្ចក់ទេដូចខ្ញុំធ្វើ event ចឹងឥឡូវពុំមាន event នៅនេះមកហាយ៉ាប់បាទអញ្ចឹងបើសិន event មួយចាំបងយកភ្លើងខាងនេះបងយកសោនខាងនេះបងយកឆាកខាងនេះបាទយកមកគុំចូលគ្នាវាបានរូបភាពនោះវាបានប៉ុន្តែធ្វើការស្រួលអត់ស្រួលទេបាទជួនកាលខាងសោនគេផ្ដោតទៅលើគុណភាពតែខាងភ្លើងវាអត់ខ្វល់បាទហើយខាងឆាកខាងអីឲ្យតែបានអញ្ចឹងទៅគេមើលមកវារួមវារួមអញ្ចឹងអ្វីបងត្រូវផ្ដោតទី1បងត្រូវផ្ដោតទៅលើគុណភាពសម្លេងបងត្រូវជឿឬយកក្រុមហ៊ុនណាមួយដែលផ្ដល់សេវាកម្មឲ្យបងល្អមិនមែនបានន័យថាបងមករក VS Sound ទេបាទមិនមែនគ្រប់គ្នាមកវិញ VS Sound បានទេទោះបីមានលុយក៏ដោយបាទព្រោះ VS Sound សិក្សាទៅលើនឹងដែរមិនព្រៃ VS Sound មិនមែនចេះតែលក់ផលិតផលចេះជំរុញឲ្យភ្ញៀវយកទេអតិថិជនយកទេអត់ទេ VS Sound បានចាត់ទូលាយឲ្យគាត់មកសិក្សាឲ្យច្បាស់ហើយសម្រាប់ចិត្តហើយបើមានការស្ទាក់ស្ទើរទេ VS Sound ក៏អាចទទួលយកការងារនឹងដែរដើម្បីកុំឲ្យគេមានការខកចិត្តបាទធម្មតាទេមនុស្សយើងបើសិនជាយើងមានការសង្ស័យហើយមានអីតិចតួចមកយើងតែយើងគិតថាអើមែនអញសង្ស័យយូរហើយបាទអញ្ចឹង VS Sound អត់ចង់បានអញ្ចឹងទេ VS Sound ឲ្យឱកាសបាទធ្វើទៅបងក៏អញ្ចឹងដែរមិនបានតែបងមករកខ្ញុំហើយបងតែចិត្តទៅយកសេវាកម្មខាង VS Sound ទេបាទតែតែជំនួសបាទខ្ញុំសួរខ្ញុំឆ្លើយខ្ញុំឡាយឲ្យបងប្អូនស្ដាប់ខ្លះទៅពីព្រោះមានបងប្អូនសង្ខាត់បើកច្រើនមានសិល្បករយើងសួរខ្ញុំច្រើនបញ្ហានឹងមិនអីមិនអីចឹងទៅបាទអញ្ចឹងខ្ញុំអាចប្រាប់បានបាទធ្វើអីតោះឥឡូវតើតើនៅប្លង់របស់បងនេះទី1បងប្រាប់តើបងមានឧបករណ៍ខ្លួនឯងបងមានស្គរបងមានគីបอร์ดបងមានអីចឹងទៅបាទបាទរឿងវាមិនអាក្រក់ទេប៉ុន្តែបងតែដឹងថាតើអីវ៉ាន់របស់បងនឹងមានគុណភាពអត់អញ្ចឹងបានន័យថានៅពេលដែលទោះបីជាខ្ញុំមានឧបករណ៍ហើយតែខ្ញុំត្រូវប្រាប់ឬនឹងទៅលោកគ្រូមុនឬក៏លោកគ្រូធ្វើឲ្យបានខ្ញុំយកឧបករណ៍នឹងឲ្យលោកគ្រូមើលនេះជាមូលហេតុហ្នឹងហើយដែលខ្ញុំទីមទាសុំមើលឧបករណ៍របស់បងបាទពីព្រោះជួនកាលបងយកប្រព័ន្ធសម្លេងពីក្រុមហ៊ុនយើងចាប់តែយើងធ្វើល្អឲ្យបងហើយចាប់តែអីវ៉ាន់បងមកនៅលើឆាកបងអត់មានគុណភាពបន្ទោសខាងណាមិនបន្ទោសខាងណាគេបន្ទោសខាងតោនយកខាងណាមកលឺអីអញ្ចឹងផងតោនទេបងតោនអញ្ចឹងអានឹងមួយដែលខ្ញុំត្រូវការសួរបងដោយសារតែហេតុហ្នឹងហើយដែលខ្ញុំប្រាប់ថាគ្រប់យ៉ាងយើងមិនអាចចូលមានអញ្ចឹងទេហើយអាមជ្ឈបាយមួយទៀតខ្ញុំឆ្លៀតបន្តិចចុះបាទក្នុង live ដែលអ្នកមើលវាមានតែប្រមាណទេមិនអីទេបាទប៉ុន្តែខ្ញុំជឿថាបងប្អូននឹងអាចយល់ខ្លះបងប្អូនត្រូវចាំថាហេតុអីបានជានៅពេលដែល event 1ដែលមានក្រុមហ៊ុន VA Sound មូល78រៀបចំអ្នកលេងអ្នកដែលមកត្រូវសម្ដែងបាទគឺគាត់អត់ខ្វល់ពីការយកស្គរមកគាត់អត់ខ្វល់ពីយក
អីវ៉ៃអីវ៉ាន់មួយចំនួនទេបាទតែអីវ៉ាន់ដូចជាហ្គីតាគាត់យកមកអានឹងខ្លួនគាត់ហាត់អីពីព្រោះក្រុមហ៊ុន VSO 138យើងនៅពេលយើងរៀបចំ event មួយយើងអត់តម្រូវឲ្យបងប្អូនយកមកកាត់លើមកហើយមាន mixer មួយមកសារ៉េហើយបញ្ជូនខ្សែទៅឲ្យ mixer ធំឬក៏យើងហៅថាបញ្ជូនឲ្យខាង mixer man ហើយធ្វើឲ្យមានបញ្ហាអញ្ចឹងសម្រាប់ VSO មួយប្រោយបងចែកបងប្អូនបាទបងប្អូនធ្វើការងារមួយបងប្អូនធ្វើ event មួយសូមអាចជៀសវាងបានសូមតែកុំប្រើរបៀបហ្នឹងមិចនៅលើឆាកហើយសែនទៅឲ្យប្រព័ន្ធចំណេញធំបាទលើ mixer គ្រប់គ្រងអាធំហ្នឹងវាបានមិនមែនអត់បានទេប៉ុន្តែវាមិនទូលំទូលាយហើយក៏វាមិនសូវបានបំពេញអ្វីដែលយើងត្រូវការដែរបាទវាពិបាកវាពិបាកមានរឿងច្រើនដែលវាប៉ះពាល់នេះជាមូលហេតុដែលបងប្អូនយើងមួយចំនួនដែលគាត់ដឹងប៉ះសួរថាកម្មវិធី event ហ្នឹងសោនខាងណាបើគេដឹងថាខោនខាង VA sound គេសប្បាយចិត្តហើយតែសប្បាយចិត្តពីព្រោះ VA sound មានគ្រប់បែបយ៉ាងរៀបឲ្យគ្រប់ស្រាប់បាទដោយវាសោអនតម្រូវឲ្យធ្វើរបៀបហ្នឹងទេហេតុអីបានជាអញ្ចឹងជួនកាល sound យើងល្អហើយនេះដូចថាបងនេះសោតបងល្អហើយចាំតែបងយកអាមកកាត់លើមកហើយមាន mixer មកមកដល់សារ៉េមិនដឹងណាណាហ្នឹងសែនឲ្យយើងពីកតុយតទៅគេមកមើលគេថាជុំឲ្យយកសោមិនហ្នឹងអន់អន់ម្លឹងម្លឹងហើយ event ប្រព័ន្ធណាណាយើងយកសោអញ្ចឹងមកតែពិតគេអត់បានដឹងថាមកផ្នែកណាហ្នឹងណាណាណាបំផ្លាញបាទមូលហេតុបាទនេះមូលហេតុដែលខ្ញុំប្រាប់ចាំបងឲ្យច្បាស់ច្បាស់ហើយខ្ញុំ live ហ្នឹងដើម្បីឲ្យបងប្អូនខ្លះក៏បានយល់កន្លែងហ្នឹងដែរបើជៀសវាងបានព្យាយាមបានគួរតែកាត់បន្ថយទៅយើងអាចសួរថាបងឥឡូវនេះ event ខ្ញុំសម្ដែងនេះយកក្រុមហ៊ុនណាហើយគេមាន sound របស់គេអស់នៅគេមាន instrument របស់គេយ៉ាងម៉េចសុំមើលមកហើយមកបើថាជាល្អទទួលយកបានយើងយកទៅដើម្បីឲ្យស្រីឲ្យគ្នាស្រួលស្រួលបញ្ជាលើ monitor ស្រួលធ្វើឲ្យគ្រប់បែបយ៉ាងហើយយើងលេងអា style ចេញមកពីកតុយមកអញ្ចឹងមកមានកម្មវិធីមួយធំមកទៅជ័យមួយខ្ញុំគាត់ប្រាប់ថាបើណាឲ្យមកខ្វល់ទេដាក់តែមែនទៅហើយខ្ញុំយកអីគេ instrument អូខេខ្ញុំជួរបស់គេមកដាក់ទៅខ្ញុំធ្វើបណ្ណាឯងពីកតុយខ្ញុំមកធ្វើតែកម្មវិធីធំខ្ញុំមកធ្វើថាដូចខ្ញុំមកធ្វើខ្ញុំប្រាប់គាត់ថាបើ VA sound ទទួល VA sound ទទួលគ្រប់បែបយ៉ាងចង់បានស្គរប្រហែលឈុតប្រាប់មកឲ្យតែលួចដល់ VA sound តិចដាក់ឲ្យទៀតបើខ្វះប៉ុន្តែខ្ញុំជឿថា VA sound មិនខ្វះបាទអាហ្នឹងបងហេតុអីហ៎ជួនកាល sound យើងល្អចាំដាក់ keyboard មកពីគាត់ឆ្លងខ្សែឆ្លងហើយយើង sound យើងប្រើសាក់ខ្សែថ្លៃថ្លៃយើងគិតគូរពីគុណភាពតែគាត់យកឲ្យវ៉ាន់ទៅណាមកនឹងដាក់មកលុះតែខ្ចោឈើឈោឈើឈោដល់ពេល live ចូលទៅលុះខ្ចោគាត់ថា sound ណាអត់មកតោះឲ្យមកអីចឹងបាទមកបាទតោះអញ្ចឹងចង់ឲ្យមានតម្លៃចង់ឲ្យមានគុណភាពក៏យើងរក្សាគុណភាពខ្លួនយើងដែរមិនមែនគួរតែលុយទៅធ្វើគ្រប់កន្លែងទេអញ្ចឹងបានខ្ញុំផ្ដាំបងប្អូនអញ្ចេះមិនមែនបងប្អូនមានលុយមកទទួលសេវីសសេវាកម្ម PVS sound បានទេមើលសិនតើវាប៉ះពាល់អីខ្លះវាយ៉ាងម៉េចខ្លះព្រោះហេតុអីយើងផ្ដល់អ្វីដែលជាការពិតអញ្ចឹងបងយល់ទេហាក់ band full band បងអាចបងអាចឲ្យតម្លៃថា full band មានប៉ុណ្ណឹងឧបករណ៍ទេកាលណា full band យើងអាចនិយាយប៉ុណ្ណឹងទេវាមានរឿងច្រើនឧបករណ៍ច្រើនក្នុងហ្នឹងអញ្ចឹងទេបងថ្ងៃក្រោយប្រើពាក្យចេះទៅស្រួលនៅក្នុងហាងខ្ញុំលេងមានតែ keyboard មួយ guitar មួយអត់ច្បាស់បាក់ចឹងទៅក្នុងហាងខ្ញុំមានស្គរមិនអីរៀបរាប់គេច្បាស់ទៅស្រួលគេត្រៀបចំឲ្យវាស្រួលបាទអញ្ចឹងខ្ញុំគាត់តែជំនាញជួយបងប្អូនថាចេះរៀប sound អស់លុយច្រើនប៉ុន្តែបំពេញបំណងយើងបានអត់យើងពេញចិត្តទទួលយកអត់អញ្ចឹងចាយលុយឲ្យត្រូវចាយលុយឲ្យទទួលបានផលកុំគ្រាន់តែស៊ី brand នោះខ្ញុំមាន brand នេះប៉ុន្តែ sound ចេញមកដូចបានស្ដាប់ទៅម្ដងណាណីបងបាទខ្ញុំយល់បាទបងយល់ហើយហ្នឹងហ៎បាទហើយខ្ញុំនិយាយមិនមែនបានអស់បងឯងមកក្រុមហ៊ុន VSO អត់ទេ
បងប្អូនដែលជួបវាសោតដឹងហើយបងប្អូនច្រើនជួបវាសោតវាសោតដែលបង្ខំឲ្យបងប្អូនណាទិញឲ្យបានពីអីវាសោតនេះបងវាសោតឲ្យយោបល់ហើយសម្រាប់ចិត្តខ្លួនឯងបើចិត្តខ្លួនឯងក៏មានការសង្ស័យតែមានការសង្ស័យមានការបាក់បែកហើយបាទអញ្ចឹងឲ្យវាស្កប់ចិត្តបងធ្វើឲ្យស្កប់ចិត្តបាទតែខ្ញុំផ្ដល់ប្រសាយោបល់ឲ្យគឺខ្ញុំផ្ដល់ឲ្យទាំងអស់ទៅពីក្រុមហ៊ុនណាក៏ដោយណាចង់សួរខ្ញុំប្រាប់ទាំងអស់អញ្ចឹងណាបាទអញ្ចឹងមានប៉ុណ្ណឹងហើយបងមានទេទៀតអត់ត្រង់អីទៀតកុំឲ្យវាវែងឆ្ងាយវែងឡាយមិនអស់អស់អរគុណលោកគ្រូច្រើនដែលរៀបរាប់ពីបច្ចេកទេសមួយចំនួនក៏ដូចជាការនិយាយជួយបែនឬថាបែនហើយមួយទៀតគឺថាបើសិនជាលោកគ្រូធ្វើសាមរុបហើយខ្ញុំមិនដឹងថាតំដែរបើសិនខ្ញុំជាអូនណាខ្ញុំត្រូវតែគិតហេអាយីតានៅទីអាអត់ស្គាល់អញនៅទីអញមកដាក់អស់វាជាការកាត់បន្ថយចំណាយមួយហើយតែប្រើយកមកគ្រូធ្វើហើយហើយខ្ញុំយកមកដល់ដាក់ក្រោយវាដល់ពេលសោនចេញចុងក្រោយមិនល្អខ្ញុំក៏ពិបាកបន្តតែបានលោកគ្រូបញ្យល់មិញមកគឺដូចដឹងហ្មងដូចល្អហ្មងយើងចេះយើងទៅគិតចេះមួយយើងទៅគិតចេះមួយប្រព័ន្ធសម្លេងជារឿងមួយសំខាន់ណាស់ក្នុងកម្មវិធីណាក៏ដោយបាទបើប្រព័ន្ធសម្លេងយើងចេញមករំខានទេវាមានបញ្ហាបាទប្រព័ន្ធសម្លេងយើងចេញមកអត់មានគុណភាពទេវាមានបញ្ហាអញ្ចឹងយើងចាយលុយអស់រាប់ម៉ឺនតែបើចង់បានប៉ុនចម្លែងមិនតែល្អប៉ុន្តែយើងភ្លេចគិតចំណុចតូចតូចមួយចំណុចអីគេយើងគិតថាយើងសេវលុយគឺយើងមានរបស់ពីអ្នកនេះពីអ្នកនោះឬក៏យើងជួលពីអ្នកណាម្នាក់មករៀបអាមកកាត់លើនៅលើឆាឲ្យយើងតែយើងមានបានគិតអត់យើងមានបានសម័យអត់ថាអាក្បួនហ្នឹងល្អអត់វាមិនល្អទេដូចខ្ញុំប្រាប់មិញអញ្ចឹងមិនយកមករៀបឆាដាក់ពីកទុយ set up អីណាអា mixer យើងប្រើតម្លៃឲ្យងថ្លៃថ្លៃរៀបចំឡើងល្អអានោះមកដល់ដាក់មានតែតូចមួយសរេរតែសែនពីកទុយឲ្យយើងហើយអ្នកស្ដាប់គេមិនបានដឹងថាមកពីអីណាចង់ក្រោយធំបាទចង់ក្រោយថាឲ្យយើងរៀបណាសោណាគ្រូបណ្ណាមែនណាសោមក VS សោមែនមិនក៏អន់មែនឃើញវាប៉ះពាល់អញ្ចឹងអញ្ចឹងយើងត្រូវគិតឲ្យបានច្រើនហើយសូមគុំព្យាយាមដាក់ compare ពេកបាទតោះនេះបងគុំព្យាយាមប្រៀបធៀបពេកការប្រៀបធៀបនាំឲ្យយើងសម្រាប់ចិត្តអត់បានទេនឹងយកមួយណាឲ្យប្រកបបាទតែខ្ញុំបញ្ជាក់តាមឡាយបន្តិចទិសដៅរបស់វាអសនយើងយើងអត់បង្ខំឲ្យអតិជនណាមកទិញរបស់យើងទេឲ្យគាត់បើកចិត្តឲ្យគាត់ពិនិត្យឲ្យគាត់សិក្សាស៊ីវបាទគាត់ស្អាវជ្រាវសិក្សាច្បាស់ទៅអ្នកចិត្តយកអីទៅបាទអញ្ចឹងខ្ញុំបញ្ជាក់មកវិញមិនមែនមានលុយមកយកសេវាកម្មវាអសនបានគ្រប់ពេលណាបងប្អូនវាអសនក៏មើលដែរហើយវាអសនមិនមែនចេះតែបងយកទៅល្អមិនមែនល្អគ្រប់ពាក្យទេបាទឲ្យគាត់យល់ឲ្យគាត់ស្វែងយល់សិនថាបាទតាមអ្នកទៅតាមក្រោយបាទបាទទោះបីជាយ៉ាងណាក៏ដោយក៏យើងសប្បាយចិត្តតែបើយើងបង្ខំគេម្នាក់ដូចស្រឡាញ់អញ្ចឹងស្រឡាញ់ម្ដីម្នាក់យើងប្រាប់អូនឆ្លើយស្រឡាញ់បងម៉ាត់មើលអានោះបង្ខំគេហ្នឹងអញ្ចឹងអីវ៉ាន់ដូចគ្នាដែរវាសោនអត់ប្រើវិធីនេះទេបាទហើយវាសោនអត់ប្រើរបៀបមួយដើម្បីជំរុញគេឲ្យធ្លាក់ទឹកហើយអត់ខ្វល់ទេបាទវាសោនខ្វល់ណាស់ពីព្រោះកាលណាវាសោនធ្វើការកន្លែងមួយបានល្អមុខមាត់របស់កន្លែងនោះហើយវាសោនក៏មានតម្លៃដែរបាទមិនបានជាមូលហេតុដែលការងារតូចឬធំវាសោនផ្ដល់តម្លៃបណ្ដៃលីសោយបានទេបាទយើងជាយាមកែបើយើងមានកំហុសកន្លែងណាយើងជាយាមកែបាទហើយនេះបាទសុំបន្ថែមចំនួនមួយទៀតទៅដើម្បីប្រចាំនេះគឺបើសិនជាកិច្ចការដែលលោកគ្រូធ្វើមកបាទហើយលោកគ្រូ set up band នេះហើយតើបន្ទាប់ពីនេះលោកគ្រូមានសេវីសបែបម៉េចដែរឬក៏ដាក់ក្រុមការងារជាប្រចាំឬក៏លោកគ្រូគាត់ធ្វើហើយរត់ទៅបាត់ទេឬក៏មិនដែរលោកគ្រូបើសិនវាស្ថិតនៅក្នុងការទទួលខុសត្រូវរបស់ក្រុមហ៊ុន VSOM របស់8យើងបាទ
ឺយើងត្រូវធ្វើខុសត្រូវបាទបាទអញ្ចឹងបានកន្លងមកមានហាងមួយចំនួនមានកន្លែងមួយនេះដែលរៀបចំដោយ VSound តែម្ដងទោះបីជាអត់មានបញ្ហាក៏ដោយក៏យើងត្រូវតែទៅមិនតំណឹងឬក៏សួរគាត់ដែរអញ្ចឹងគាត់ក៏ប្រាប់ថាគ្រូបាញ់ជើញមកទេអត់មានបញ្ហាអីទេបាទគាត់សំណួរនេះជាអ្វីដែលខ្ញុំចង់បានព្រោះខ្ញុំគាត់ថាមិនគាត់ទៅហៅគេមកធ្វើឲ្យទៅបានដល់ពេលមានបញ្ហាមិនដឹងហៅណាមកទៀតវាប្របាជាទម្លាប់នៅក្រុមហ៊ុន VI Sound យើងតែងតែបង្រៀនបើសិនជាគេយកសេវាកម្មពីយើងតែងតែស្នើគាត់ថាគាត់មានណាដែលចង់រៀនឬក៏អាចគ្រប់គ្រងយើងបង្រៀនឲ្យគាត់ចេះគ្រប់គ្រងបាទមិនមានការងារថាធំតែគាត់ធ្វើមិនដល់ទេអានេះយើងចង់មកស្ថិតក្នុងការធានាបាននៅរយៈពេលក្នុងការធានាប៉ុន្តែសូមបញ្ជាក់មកវិញវាអសោនធានាគឺធានាបាទមិនមែនធានាតែមកទេបាទទាំងលទ្ធផលទាំងផលិតផលទាំងបច្ចេកទេសទាំងអីគឺទិសដៅរបស់យើងគឺយើងព្យាយាមឲ្យបងប្អូនទាំងអស់គាត់ធ្វើការងារដោយស្រួលអញ្ចឹងបានខ្ញុំជម្រាបបងប្អូនទៅខ្ញុំជម្រាបជូនជាដំណឹងដល់បងប្អូនបាទសិនជាបងប្អូនជាតកែបងប្អូនជាម្ចាស់នៅកន្លែងណាមួយតាមផាប់តាមរេស្តូរ៉ង់ណាមួយដែលមានបុគ្គលិកឬក៏ប្រព័ន្ធសម្លេងដែលមានបញ្ហាបងប្អូនអាចបញ្ជូនគាត់មកលើកចិត្តឲ្យគាត់មក VI Sound មកបាទ VI Sound ដល់គាត់ដូចទេ VI Sound សប្បាយចិត្តក្នុងការបង្ហាញ VI Sound សប្បាយចិត្តក្នុងការឲ្យបងប្អូនមានការងារប្រកបមុខរបរទៅបានល្អរលូនបាទអញ្ចឹងបានខ្ញុំចូលរួមកម្មវិធីគេខ្ញុំឃើញបងប្អូនប្រើ brand នេះក៏ប្រើចោះខ្ញុំមិនដាច់ចាប់អារម្មណ៍ទេបងប្អូនបញ្ជាក់មកវិញគឺយើងអត់ដាច់ចាប់អារម្មណ៍ brand បងប្អូនណាជា brand អី brand អីទេយើងអត់ចាប់អារម្មណ៍យើងអត់ខ្វល់ទេប៉ុន្តែអ្វីដែលយើងអាណិតនៅពេលដែលខ្ញុំឃើញគាត់ធ្វើកម្មវិធីគេមួយកម្មវិធីគេធំកងឆ្វេឆ្វាចសំឡេងរំខានមានបញ្ហាចេះមានបញ្ហាចេះគ្នាអត់ចេះប្រើ mixer ទាំងការឃើញ mixer គេប្រើ digital ល្អទៅទិញមកដែរដល់ពេលគ្នាអត់ចេះប្រើបុគ្គលិកអត់ចេះប្រើអញ្ចឹងទេបងប្អូនកុំខ្មាស់ហើយកុំភ័យថាមក VI Sound គិតដូចអត់ទេបងប្អូនមានមនុស្សច្រើនមក VI Sound យើងបង្ហាញបាទយើងបង្ហាញគាត់ព្រោះហេតុអីយើងចង់ឃើញមនុស្សទាំងអស់មានមុខរបរមានការងារល្អធ្វើឲ្យគេល្អបានលុយមកចិញ្ចឹមជីវិតគ្រប់គ្នាបាទមិនមែន VI Sound យកដៃទ្រមេតឯងបានទេនេះជាហេតុផលដែល VI Sound អត់ចាប់អារម្មណ៍ជាមួយការងារផ្សេងផ្សេងព្រោះយើងដឹងថាការងារទូកអណ្ដែតផ្សេងខ្លួនខ្លះទៅយើងធ្វើខ្លះគេធ្វើខ្លះបាទយើងមិនអាចធ្វើអីតឯងទេហើយមនុស្សដែលព្យាយាមអួតបំផោនខ្លួនឯងហើយព្យាយាមលើកតម្លៃខ្លួនឯងអ្នកដតីមិនបានស្មើហ្នឹងណាបាទអានោះមិនយកខ្លួនទៀតទេបាទអញ្ចឹងខ្ញុំប្រាប់បងប្អូនខ្ញុំជូនជាតំណែងបងប្អូនចង់ដឹងចង់សិក្សាបន្ថែមលើមុខរបរខ្លួនឯងបាទហ្នឹងលោកគ្រូខ្ញុំអត់យល់ឡើយនេះជួយបង្ហាញតិចយើងសប្បាយចិត្តក្នុងការបង្ហាញយើងអត់គិតលុយទេបាទបាទអញ្ចឹងអាចជូនមកអាចបញ្ជូនមកក្រុមហ៊ុនឯងហើយបើខ្ជិលយក mixer មកទេក៏មិនមានទេអស់បាទលើកលែងតែ brand 1 brand 2 brand ដែល VI Sound អត់ចង់ប៉ះបាទអញ្ចឹងក្រៅពីនោះ VI Sound មានទាំងអស់អញ្ចឹងបងប្អូនអាចអញ្ជើញមកដើម្បីមុខរបរខ្លួនឯងទេបងប្អូនតែចាំអញ្ចឹង VI Sound មិនមែនជាក្រុមហ៊ុនទៅបញ្ជាក់មួយបងប្អូនទេមិនក្រុមហ៊ុនរងថ្ងៃធំធំច្រើនតែគេធ្វើការងារផ្សេងតែ VI Sound អត់ទេធ្វើ VI Sound អញ្ចឹងអ្នកឯងមករក VI Sound រកអ្នកឯងមករកឬបងឯងព្រោះ VI Sound អត់ទៅបង្ខំទេខ្ញុំនិយាយថាការបង្ខំមិនល្អទេឲ្យគេជំនះចិត្តបាទអញ្ចឹងបងដូចគ្នាដែរបាទបងមកសួរបានតែកុំដាក់ចិត្តកុំដាក់ចិត្តបាទបាទអរគុណលោកគ្រូក្នុងការចែកចម្លែកហើយពយល់អំពីបញ្ហាទាំងអស់ហ្នឹងហើយហើយរុញត្រឡប់ទៅវិញឲ្យសម្រេចចិត្តវិញបាទសម្រេចចិត្តហើយតែយើងអាចប្រាប់បងបានថាត្រូវការអីខ្លះធ្វើអីខ្លះអីចឹងណាបានបងអីទេមានអីទៀតទេបងដូចជាច្បាស់បាទបានច្រើនលោកគ្រូអរគុណនៅការចែកចម្លែករបស់លោកគ្រូសម្រាប់ខ្ញុំហើយនឹងសម្រាប់ទៅបងប្អូនទាំងអស់គ្នាដែរអរគុណបាទអញ្ចឹងកម្មាបិទឡាយខ្ញុំចូលជាឡាយខ្ញុំអត់ដែរបានទៅដែរបានឡាយច្រើនដូចគេទេបាទហើយនៅក្នុងឡាយក៏អត់មានអ្នកសួរអីដែរអត់សួរមិនខ្ញុំមើលឃើញផងនៅខ្ញុំមើលឃើញ
ខ្ញុំមើលតែគេមានសំណួរខ្លះអឺមកមើលបាទតោះចឹងសំណួរមួយទៀតបងបងសួរថានៅក្នុងហោហមួយខមរិនរូមួយភូមិបាទបាទតើធ្វើម៉េចដើម្បីយើងឲ្យទទួលបានសំឡេងល្អបាទបញ្ជាក់មកវិញបងប្អូនបងប្អូនកុំព្យាយាមធ្វើអ្វីខាតពេលវេលាហើយទៅសិក្សានេះសិក្សានោះបច្ចេកទេសចេះបច្ចេកទេសចោះយើងរៀនអាណាដែលត្រូវត្រូវដូចខ្ញុំនិយាយពីដើមក្បាលឡាយអញ្ចឹងកុំនាំគ្នាទៅចាយពេលរឿងអត់ប្រយោជន៍បាទរឿងដែលមិនបានការរឿងដែលធ្វើយើងខាតពេលយើងរត់យើងរៀនពីអ្វីដែលជាតម្រូវការបាទយើងកុំរៀនឲ្យដែលជាមិនតម្រូវការយើងមកយើងរៀនឲ្យជាមិនតម្រូវការយើងខាតពេលអញ្ចឹងដើម្បីយើងធ្វើសោនឲ្យបានល្អអញ្ចឹងទី1បងត្រូវទៅផលិតផលដែលមានគុណភាពបាទបងបងបងទីមផលិតផលមួយអត់មានគុណភាពបងឆ្លងក៏ឆ្លងដូចដេកគ្រូហើយយើងមិនធ្វើមិនឲ្យគេស្បាត់បានអញ្ចឹងមកថាបងប្អូនតែចាំមានបរិញ្ញខ្លះប្រើបានតែប្រើបានខាងក្រៅអូ outdoor ប៉ុន្តែយើងមកប្រើ indoor ដូចក្នុងសន្តាគារដូចក្នុងកន្លែងកំពុងធ្វើនៅហាយ៉ាត់ហ្នឹងហ៎អញ្ចឹងបងចូលតែមើលតែស្បាត់សោនហ្នឹងហ្នឹងយើងយកមកប្រើវាប្រើបានតែបានតែមិនឆ្លងហើយយើងចាប់ដើមព្យាជាយាមធ្វើឲ្យកុំឲ្យខ្លងយើងដាក់អីណាអីណាអីស្មាតដៃអីណាតែរឿងមិនបានការទេគេតែរឿងស្ាត់តែរឿងចំណាយពេលទេបើអីវ៉ាន់យើងគុណភាពល្អហើយវាល្អហើយយើងអាចធ្វើទីទួចបានប៉ុន្តែបើបោះយើងអន់ហើយធ្វើព្រោះហ្មងបាទបើបានមកខ្លងចង់បែកដាក់ទៅជិះដល់ដឹងទៅជ្រឹងឡើងឆោកឆោកដូចចានឯឆ្នាំគូគ្នាណាបាទហើយយើងទៅធ្វើមិនបាទបាទអាហ្នឹងចំឡោយស្រួលទេបាទយកផលិតផលដែលមានគុណភាពទី2អីគេយកក្រុមការងារដែលគេមានបទពិសោធន៍បាទអញ្ចឹងមកខ្ញុំប្រាប់បងប្អូនច្បាស់មិនមែនចេះបើក mixer ហើយអ្នកចេះទេខ្ញុំចេះបើក mixer អាចចេះបើកបិទនឹងបើកហ្នឹងឯងបាទពេលមានបញ្ហាធ្វើមិនបាទអាហ្នឹងរឿងមួយខ្ញុំរៀនតែគ្រូខ្ញុំរៀនចេះតែ5 6ខែខ្ញុំរៀនចេះ3ខែខ្ញុំរៀនចេះបើថាសួរបេក្រោនឯងវិញតើយើងមានបទពិសោធន៍អត់នៅលើផ្នែកហ្នឹងបាទយើងអត់មានទេយើងព្យាយាមឲ្យមានបោកបទពិសោធន៍ចាំមកថាវាតកតងនឹងបទពិសោធន៍បាទតកតងនឹងភាពឆ្លាតវៃតកតងនឹងការងាររបស់យើងឆ្លងកាត់អញ្ចឹងបើយើងគ្រាន់តែរៀនណាក៏ចេះដែរគ្រាន់តែរៀនប្រើកុំព្យូទ័រពីណាក៏ចេះដែរប៉ុន្តែគ្រាន់តែយើងចេះប្រើកុំព្យូទ័រយើងទៅធ្វើមកទៀតបទពិសោធន៍យើងមកជាហ៎បើយើងគ្រាន់តែយើងចេះបើក mixer ពីណាក៏ចេះបើដែរហើយ mixer នេះ mixer នោះ mixer មិនជារឿងធំដុំទេ mixer នេះយើងរៀនបានតាយើងស្រាវស្រាវទៅប្រើបានដែរមែនទេបងប៉ុន្តែមកទៀតបបផ្សានមកទៀតបើហ្នឹងសម្លេងចង់បានចេះស្ថានភាពហ្នឹងឲ្យដូចបងសួរអញ្ចឹងឯងស្ថានភាពអញ្ចឹងឯងឥឡូវទៅធ្វើម៉េចហ្នឹងហើយណាបាទធ្វើម៉េចល្អធ្វើម៉េចល្អឲ្យល្អដូចខ្ញុំនិយាយចុះហើយអ្នកជំនាញគេសិក្សាសិក្សាថាឥឡូវគួរដាក់ធុងប្រមាណគ្រាប់បាទធុងហ្នឹងទៅដាក់ម៉េចបាទមានអីខ្លះមិនមែនតែចង់ពោតឲ្យតម្លៃគេតាមខ្ញុំនឹកឃើញទេបាទសម័យយកហ្មងដាក់ត្រាប់ឲ្យគេហ្មងទៅ100,000 200,000ទៅពីកាយចាស់ដែរមិនអញ្ចឹងណាទៅកាយអស់ទៅ30,000ជាការចំណាយអស់ទៅ20,000សោនល្អជា100,000ទៀតតែយើងគួរយកអាណាកន្លែងហ្នឹងដែលខ្ញុំប្រាប់ថាឲ្យបងប្អូនរៀនបាទកាលណាយើងរៀនកាលណាយើងស្វែងយល់យើងនឹងស្គាល់អ្វីដែលជាការពិតតែបើយើងអត់រៀនទេគេបោកយើងបានគេកុហកយើងបានមិនមែនប្រព័ន្ធសម្លេងចិត្តនឹកឃើញឲ្យណាយើងទៅរៀនពីណេះពីនោះមកមើលតាម YouTube អីមកនិយាយថាយើងចេះណាបាទតើតើនឹងបទពិសោធន៍បទពិសោធន៍យ៉ាងម៉េចស្បីតែម៉ៃមួយចុះយើងសិតអត់ម៉ៃម៉េចគេឡើងនិយាយតើម៉ៃទៅធ្វើម៉េចបាទម៉ៃតាម៉ៃហ្នឹងទៅសិតម៉េចឲ្យគាត់ស្រួលស្ដាប់ឲ្យគាត់និយាយទៅក៏មានអារម្មណ៍ចង់និយាយបាទមានរឿងច្រើនណាបងមានរឿងច្រើនណាស់អញ្ចឹងបានការសិតអាប់ដែលមានក្នុងហ្នឹងមានរឿងច្រើនបានតម្រូវឲ្យយើងរៀនឲ្យយើងឆ្លងកាត់បើយើងគ្រាន់តែយើងចេះប្រើចេះអីទេមិនបាច់ទេបាទទៅឡានអញ្ចឹង
បើយើងទិញឡាននេះចេះបើកយីបើកឡានហ្នឹងគេថាយើងអត់ដឹងថាគេមិនផងគេបអប់មិនអីមិនអីណាយើងអាចបត់ប្រសាទផងណាអញ្ចឹងវាធម្មតាវាប៉ះឯងវានឹងប៉ះឯងដបងដបងគេថាយូរទៅយើងមានបត់ប្រសាទឯងបាទអញ្ចឹងចំឡោខ្ញុំមានតែទី1ប្រព័ន្ធលទ្ធផលដែរបាទមានគុណភាពសម្លេងហ្នឹងបាទតែយើងប្រើបានអត់នៅខាងក្នុងខាងក្រៅព្រើមិនក្នុងព្រើមិនដូចខ្ញុំបញ្ជាក់អញ្ចឹងឬផលិតផលណាដែលអាចប្រើបានក្នុងក៏បានក្រៅក៏បាន speaker ប្រើបានគ្រប់កន្លែងបងប្អូនខ្ញុំកុំច្រឡំប៉ុន្តែគាត់ថាមួយទៀតបានតែខាងក្រៅតែពេលចូលក្នុងសាប់អត់បានមកអានេះទូនាទីរបស់វាវាខ្លាំងបាទបើកមកងើងយកបាទហើយយើងព្យាយាមតម្លាក់តម្លាក់គីឡូនេះតម្លាក់គីឡូនោះខូចខូចសមបាត់ហើយបាទអញ្ចឹងយើងគិតទៅយើងពិចារណាទៅកុំឆ្ងល់ទេខ្ញុំទទួលបានថោកថោកម៉េះបងប្អូនវាឲ្យសោនអត់ថោកទេណាខ្ញុំផ្ដាំមកបងប្អូនតែចង់ជួយវាឲ្យសោនមកថាចង់បានថោកមិនមកវាឲ្យសោនទេហើយហេតុដូចខ្ញុំហ៊ាននិយាយពីព្រោះមានអតិជនច្រើនជួយវាឲ្យសោនគេអត់ច្រើនចាញ់ទេអស់មិនវាឲ្យសោនគ្រប់ធំមិនវាឲ្យសោននឹងអួតប៉ុន្តែយើងត្រូវការឲ្យយើងមានតម្លៃយើងជាផ្នែកមួយមានតម្លៃក្នុងកម្មវិធីយើងមិនមែនជាផ្នែកមួយដែលថោកទេបើសិនជាអានឹងមានបញ្ហាជាផ្ទុះមកតែយើងឯងបាទបងប្អូនយក2000វាឲ្យសោន6000យកបានអត់បាត់យកអត់ទៅហើយបងប្អូនដាក់ខ្លួនឲ្យវាសោនសួរណាណាក៏ដោយបងដែលឃើញវាឲ្យសោនខ្ញុំណាដែលតេទូបងមិនអីខ្លួនខ្ញុំពិចារណាមិនអីយើងមើលឲ្យយើងពិចារណាទៅយើងកុំយកខ្លួនមួយទៅប្រៀបធៀបពីបាលិនបាទ total យើងមើលសិនគេដាក់មកមានគេខ្លះគេរៀនយើងមានអីខ្លះហើយយើងសិក្សាខ្លួនឯងសិនបាទនេះជាកំហុសមួយរបស់client មួយចំនួនគាត់យកខ្លួនពីខាងក្រុមហ៊ុនមួយក្រុមហ៊ុនមីមួយយកមកពីពីនេះឃើញជួអត់ថ្លៃមែនបើថ្លៃក៏បានមើលផងក៏បានមើលថាគេមានស្តង់ដារការងារគេមិនហ៎ការងារនេះគេមកអត់តាន់ម៉ោងអត់ការងារនេះគេមកធ្វើញ៉ែញ៉ៃអត់ឬធ្វើយើងឈឺក្បាលអត់ឬក៏ខ្ញុំជួលគេមកហើយខ្ញុំឈឺក្បាលចង់បែកតែម្ចាស់កម្មវិធីចង់បែកក្បាលគុណភាពការងារបែបគុណភាពបែបម៉េចមានទំនួលខុសត្រូវអត់ចាំមានទំនួលខុសត្រូវអត់អត់បានគិតផងនឹងបាទអញ្ចឹងបានជាខ្ញុំចង់ប្រាប់បងប្អូនថាពាក្យមួយម៉ាត់ល្អមើលតើល្អស៊ីអត់ទេ VA sound ល្អមើលហើយល្អស៊ីបាទចង់ឡើងហ្នឹងបងបាទអញ្ចឹងសំទោសខ្ញុំមិននិយាយនេះទេប៉ុន្តែយើងខ្លួនយើងត្រូវការធ្វើឲ្យវាល្អមើលហើយល្អស៊ីដែរឲ្យវាមានគុណភាពតែយើងអត់ជាយើងមកពូតយើងមានគុណភាពផងយើងទៅបន្ទោសគេថាមិនក៏មិនឲ្យតម្លៃខ្ញុំត្រូវមកត្រូវអញ្ចឹងខ្ញុំប្រាប់ម៉ូឯងចឹងម៉ូអ្នកកាន់ឡាយនេះខ្ញុំប្រាប់ថាទទួលបាន event ឯមួយកាត់សិនកុំគួរថាចង់ចំណេញលុយច្រើនពេកហើយតែយករបស់អន់មកដាក់ដល់ពេលថ្ងៃក្រោយគេលេងហើយតូចចិត្តយើងយកអ្វីដែលមានគុណភាពសិនបាទទៅថ្ងៃមុខទៀតគេតូចក៏ដោយធំក៏ដោយត្រូវមានគុណភាពអញ្ចឹងការងារបងដូចគ្នាបើបង set up បងត្រូវតែធ្វើឲ្យបានល្អកុំបោកបញ្ឆោតគេកុំកុហកគេហើយកុំព្រោះតែផលចំណេញទៅកុហកគេបោកប្រាស់គេអត់ទេមានបញ្ហាអត់ទូទៅត្រូវអូហ្នឹងហើយបងហ្នឹងហើយមួយទៀតតំណស្រែអត់មានអីគេគេចង់បានចេះធ្វើអត់បានគេចង់ធ្វើចោះធ្វើអត់បានអញ្ចឹងកន្លែងណាយើងហៅអ្នកជំនាញកន្លែងណាអ្នកចែកទៅអញ្ចឹងតើតាយើងច្បាស់តើយើងច្បាស់ខ្លួនយើងថាអូខេចង់បានចេះបងចង់បានចេះធ្វើអញ្ចឹងតើយើងច្បាស់អញ្ចឹងមកខ្ញុំតែនិយាយថាចេះកុំប្រើពាក្យអឺកុំប្រើពាក្យខាងវាអញ្ចឹងអាហ្នឹងវាអត់ច្បាស់ទេលេះចេះលេះចុះលេះបាទអញ្ចឹងដូចគ្នាដែរបងនិយាយនេះសំទោសណាខ្ញុំនិយាយនេះមិនដើម្បីឲ្យនេះទេឲ្យបងគិតថាធ្វើឲ្យក្រោយបងឲ្យផលចំណេញរឿងអីចំណេញឲ្យក្រោយទៅបាទវាជាកណ្ដាលបាទយើងធ្វើឲ្យបានល្អមកយើងព្យាយាមធ្វើឲ្យល្អតែមិនបានឯខាងចង់ធ្វើខាតធ្វើដែរអត់ទេអត់ទេយើងត្រូវដឹងថាការងារនេះខ្ញុំធ្វើខ្ញុំចំណេញហើយខ្ញុំបានផលចំណេញហើយ
ប៉ុន្តែខ្ញុំត្រូវធ្វើឲ្យវាល្អមានគុណភាពថ្ងៃមុខទៀតសុំបីខ្សែគេងដែររៀបអស់100,000 200,000 300,000 80,000អញ្ចឹងទៅអូល្អធំបានចេះប្រែនចេះមិចសើចេះតែពេលខ្សែទៅមើលខ្សែរយគុណភាពទៅតាមហ្នឹងអាហ្នឹងមានគុណភាពហើយដល់ពេលអញ្ចឹងធ្វើបានណាគេធ្វើបានតែខ្លួនឯងហ្នឹងបាទអញ្ចឹងបានខ្ញុំប្រាប់ថាសូម្បីតែយើងរៀបយើងត្រូវការគិតពីខ្សែបើសិនជាខ្សែហ្នឹងមានឆ្លងមុខឆ្លងក្រោយយើងអត់មានបានធ្វើការផ្សេងទៅនឹងគេតែមករហូតបើយើងក្នុងការធានាបងមកមើលតិចទៅទៀតបងមើលតិចពីពិបាកអញ្ចឹងឯងខាត់ពីលទៀតអញ្ចឹងអតិជនខ្លះក៏អត់បានដឹងទេប៉ុន្តែយើងអ្នក supply គេយើងមានកំណត់ខុសយើងកេងគេកេងកន្លែងហ្នឹងកេងអាខ្សែតិចទៅកេងអារឿងក្រើងតិចទៅចុះយើងធ្វើឲ្យត្រឹមត្រូវទៅដាក់ឲ្យល្អទៅដើម្បីឲ្យគេកន្លែងហ្នឹងល្អហើយយើងក៏មានកិត្តិយសដែរអញ្ចឹងបានខ្ញុំផ្ដាំមួយទៀតបងប្អូនក្នុង live មុនបញ្ចប់ live តែខ្ញុំតែនិយាយជាចង់និយាយបើសិនជា VA Sound ធ្វើកម្មវិធីមួយមានបញ្ហាបច្ចេកទេសច្បាស់ណាស់គេនឹងនិយាយថា VA Sound នឹងចេះ VA Sound នឹងចប់ប៉ុន្តែបើក្រុមហ៊ុនផ្សេងមានបញ្ហាអញ្ចេះមានបញ្ហាគេធ្វើធម្មតាហេតុអីបានជាអញ្ចឹងដោយសារគេទម្លាប់ហើយគេជួបហើយអាហ្នឹងបាទញ៉ាំតែបានហ្នឹងចាតែពេលគេជួបមក VA Sound VA Sound ដែរសាងកំហុសអញ្ចឹងផងដល់ពេល VA Sound វាគេចាំតែនិយាយឯងអញ្ចឹងរងថ្ងៃនេះ VA Sound ជួយទីដៅមួយគេចាំតែនិយាយឯងហើយតែហ៊ានខុសឲ្យមួយអាចដាក់ឲ្យយកហ្មងក៏តែនឹងណាល្អអត់ខ្ចង់វាមានពេលវេលារបស់វាដែរការសិតអាប់នេះអញ្ចឹងមកខ្ញុំតែនិយាយថាចេះធ្វើអីឲ្យវាមានពេលវេលាគ្រប់គ្រាន់ទៅក៏មករបៀបចង់បានលុយគេឲ្យពេលមួយថ្ងៃសិតអាប់ទៅដែរបាទតោះនេះមកបាទបងបាទទីឲ្យមាន event មួយគេថាបងមានពេលតែមួយថ្ងៃឯង set up បងទទួលយកបានអត់យើងអត់ទទួលគេទទួលតែបងឯងទទួលខ្ញុំទទួលតែមួយថ្ងៃនេះ set up បន្តមកគេអូទៅមិនតទៅអត់តគេធ្វើម៉េចច្បេសប្បាយចាស់ចាប់ដើមវល់ចាស់អានោះចុះនោះមកឆ្លងគេទីគេទួងពេញហ្នឹងមុខមាត់ណាលក្ខណៈគំការងារខ្លួនឯងហ្នឹងឯងបាទអញ្ចឹងតម្លៃមិនមែនថាដូចលុយទេមិនមែនណាឯងមានលុយណាឯងក្រុមហ៊ុនធំមើងងាយក្រុមហ៊ុន VA Sound VA Sound ប៉ិនកញ្ចក់ដៃហ្នឹងប៉ិនកញ្ចក់ហ្នឹងមិនខ្លាច VA Sound ណាម៉ាត់ណាក៏និយាយពី VA Sound ម៉ាត់ណាក៏វាយបរហា VA Sound ប៉ុន្តែ VA Sound ណៃទៅឈឺក្បាលមួយណាផងហងៃនៅផ្ទះជួលប្រវត្តិចិត្តក៏ងាប់ងាកដល់ខែងាកដល់ខែទៅខ្វល់ខ្វាយច្រើនបាទអញ្ចឹងនិយាយលេខសោតទេបងប្អូនខ្ញុំសូមបញ្ចប់ទៅហើយសូមផ្ដាំបងប្អូនថាបងប្អូនរៀនស្រាវជ្រាវខ្លួនឯងកុំជឿលើមាត់អ្នកដទៃជាពិសេសកុំជាយានសួរគេពេកហើយយើងសិក្សាខ្លួនឯងបាទសិក្សាខ្លួនឯងខ្លះទៅដូចយើងទិញម៉ូតូមួយទិញឡានអញ្ចឹងមិនដែរខ្ញុំទិញឡានហ្នឹងមិនដែរទៅសួរអានេះអានោះថាទៅដល់អត់ដឹងទិញតែមួយណាបាទនឹងអត់ត្នាក់ចិត្តឡានយកអខខបាត់វាច្រើនពេកបាទអញ្ចឹងនិយាយនេះបាទមិនមែនមិនមែនបានន័យថាវាសោននិយាយហ្នឹងមិនគេនឹងអត់ល្អមែនអត់ទេខ្ញុំមិនចង់បានចង់ប្រាប់បងប្អូនអតិជនសម្រាប់ចិត្តឲ្យច្បាស់ទៅជួបផ្ទាល់ទៅហើយតែមើលឲ្យបានតែមើលឲ្យបានផ្ទាល់ទៅហើយស្ដាប់ខ្លួនឯងស្ដាប់ទៅសម្លេងយកបានអត់បងប្អូនថាយកមកទេទៅវិញតោះបាទចូលមកឡើងផ្សេងតោះណាបាទបងសម្រាប់ចិត្តទៀតបាទតែមែនទេតែបើទួតហ្នឹងមិចសើនេះមិនដែរមិនដែរខ្ញុំប្រាប់បានបាទតែកុំប៉ះពាល់ឬ brand របស់គេបាទខ្ញុំប្រាប់បានអត់អីទេបាទអញ្ចឹងវាសំមានតែប៉ុណ្្នឹងទេហើយខ្ញុំសង្ឃឹមថាបងប្អូនគួរមានការពិចារណាខ្លះខ្លះទៅទៅលើការ set up ចាយលុយឲ្យបានត្រូវបាទហើយមួយទៀតវាសំសម្លេងល្អមែនខ្ញុំស្ដាប់ឡើងធំម៉ាក់នោះឮព្រោះមែនតើដាក់ថ្លៃទៅថោកពេកតើចឹងនឹងអន់ទេថោកមែនមើលទៅខុសពីគេម្ដងទៅពីរដងចឹងគេមានចងល់បដហើយវាសោនយកមកផលិតផលវាសោនហ្នឹងគេយកមកគ្រាន់តែបូកថ្លៃបងពុនបឹកលឹងជូនប៉ុណ្្នឹងមែន
វាសំមិនទៅកាប់កោបងប្អូនណាព្រោះវាសំចង់បង្ហាញឲ្យបងប្អូនស្គាល់អ្វីជាការពិតឲ្យអ្វីដែលត្រឹមត្រូវចាយលុយទឹកបានរបស់ល្អអាហ្នឹងមួយមួយទៀតកាលមុនទៅលេងណាទៅ concert ណាទៅអាកូនហ្នឹងវាដឹងដែរ mixer ហ្នឹងមកពីណាទៅ mixer ស្រុកខ្មែរលើច្រើនដឹងណាណីទៅមាន mixer ពួកអឺតលើបបងប្អូនបែរអាអឺតលើបហ្នឹងតើនឹងទឹកទៅនោះតិចទៅរៀននេះតិចទៅនេះតិចទៅជុំអានេះតិចជុំអាហ្នឹងពួកអា mixer អឺតលើបបាទអាហ្នឹងបាច់យកជាគ្នាទេបងប្អូនអាទៅមិនដឹងអាណាណីទេអា mixer មួយទៀតឯងនិយាយទៅអញគួយអា mix ណាចង់ឲ្យនិយាយបងខ្ញុំចង់បាននេះអត់ស្ដាប់ឲ្យអញ mix តាមរបៀបអញអាហ្នឹងមួយដែរអា mixer មួយទៀតអីគេអាមិកសើមទៀតមិកសើតាមត្រាប់តាមអាគេប្រាប់អីដែលត្រូវអត់ព្រមទទួលយកទេអញត្រាប់តាមតែអញ្ចឹងទៅបាទអញ្ចឹងមានច្រើនអាកូននោះបាទអញធ្វើតែអញ្ចឹងអាកូននោះដៃមិកសើទៅមកពីណាទៅតែម្ដងវាថាអូយូសិនទ័រមែនវាសួរណាវាសួរវាសួរមែនសួរយើងទេសួរអ្នកដែលគេទិញអូយូសិនទ័រនឹងប្រើគាត់ថាអូនោះអឺសិនទ័រលឺល្អមែនតែខុសត្រង់តម្លៃវាថោកមែនវាថោកហើយមានគុណភាពថាថោកទៀតតែពេលអាមកគ្រប់ពាន់ម៉ឺនដុល្លារនោះអត់មានគុណភាពអស់ព្រមនិយាយខ្ញុំឈ្ងល់ហើយជំនឿខ្មែរយើងហ្មិចក៏ព្រមស្រាវជ្រាវតិចទៅសិក្សាតិចទៅបាទអញ្ចឹងចង់ប្រាប់បងប្អូនថារៀបនេះប្រាប់បងអីហ្មងបងអីរៀបសិក្សាទៅបាទបងចង់ដាក់អីដាក់អីដាក់អីចំណាយលុយមិនម៉េចអញ្ចឹងទៅឥឡូវនៅលើបងបងនេះសម្រាប់ឆាក់ដែលបងសួរខ្ញុំនេះបងលេងវាឧបករណ៍ច្រើនអត់អត់ទៅបាទទៅហើយកុំព្យាយាមយកអីវ៉ាន់មកមកដាក់ខាងខ្ញុំមានអីវ៉ាន់មិត្តភក្តិខ្ញុំចេះគេជួលឲ្យអីចឹងចឹងទេមិនទេយកកម្លាំងខោមិនទេបើអាចទេរៀបចំឲ្យល្អទៅខុសគ្នាទីជួយទេបងសម្លាញ់ចេះបងឲ្យបាត់ផាត់មិនបាត់មួយខែបាត់ទេយ៉ាងតិចក៏មួយឆ្នាំដែរមែនទេយ៉ាងតិចក៏មួយឆ្នាំដែរបើមិនទីអត់ដំណើរការក៏មួយឆ្នាំដែរអញ្ចឹងក្នុងមួយឆ្នាំបើមិនជាបងប្អូនឯងជួលអីវ៉ាន់គេមកកាត់លើហ្នឹងមានស្គរមានជីតាមានអីអីហ្នឹងគេយកគេឲ្យមួយខែ1000ចុះបាទចឹងមួយឆ្នាំក៏វា10000ជាងដែរទៅហ៎ចាប់ពីអាហ្នឹងទៅរបស់គេដែរបាទចុះបើយើងយកមកគិតមកវិញបើខ្ញុំចំណាយតែ8000ខ្ញុំទិញបានរបស់ល្អហើយជិះរបស់ខ្ញុំទៀតបាទបងគួរពិចារណាទៅធ្វើម៉េចគួរតែពិចារណាហើយផងហ្នឹងហើយបានជិះបងប្អូនខ្លះគេមកជួលខ្ញុំគាត់ថាបងឥឡូវខ្ញុំរៀបសោនកម្លែងល្អហើយបើបងឯងតែខ្ញុំចង់ជួលសោនបងខ្ញុំអត់ជួលឲ្យទេទោះបីអីវ៉ាន់ខ្ញុំមានច្រើនក៏ដោយខ្ញុំអត់ជួលឲ្យដែរព្រោះខ្ញុំឲ្យយកបាល់គាត់ថាយើងចំណាយលុយអត់រាប់ 130,000 600,000 ក៏មានដែរយើងមិនបាច់2ខែបិទណាអញ្ចឹងបើយើងបាច់2ខែបិទមានន័យថាយើងជួលគេ2ខែអញ្ចឹងយកអស់ $2,000 តាមមួយខែ1000ចុះចុះបើយើងបាច់ក្នុងកម្រង2ខែបិទដែរប្រឹងបើកបងយកអីបាទយ៉ាងទឹកក៏បានមួយឆ្នាំទៅ2ឆ្នាំដែរមែនទេមុនយើងទៅលេងរួចអញ្ចឹងយើងយកអារយៈពេលហ្នឹងយើងមកគិតតែយើងអាចទិញអីវ៉ាន់បានអត់បាទហើយទិញឲ្យបានល្អអត់នោះបានហើយរបស់យើងអត់ថ្ងៃក្រោយបិទទៅរបស់យើងអត់យើងអាចលក់អាហ្នឹងតែវិញបានខាតក្នុងតម្លៃ 30-40% ក៏ជឿក៏យកបានលុយវិញចុះបើយើងជួលគេគេដាក់ឲ្យយើងអត់ល្អហើយលុយឲ្យគេទៀតមួយឆ្នាំពីរឆ្នាំក្រោយរបស់គេដែរខ្ញុំមិនបានន័យថារបស់គេអត់ល្អតែចង់និយាយថាមានដូចចិត្តយើងចង់បានអត់អត់ដាក់ស្គរមកចាក់យកម៉ៃមកនឹងម៉ៃនៅណាផងនឹងម៉ៃម៉ាក់អីផងអាឆាងវាយឆាងម៉ាងវាយស្គរនោះវាយមកលេខយើងបើកសិតថាសិតអ្នកធំចូលទៅវាយតែមួយឆាងមកលុយចំបាយតែជាគិតអានោះយើងគិតណាបងគិតទាំងអស់ចាំបានថាឆាកបងនេះដាក់បានទេបងឯងលេងជាមួយស្គរដាក់បានទេតែឯងលេងត្រាំផេតបានបាទត្រាំផេតវាអត់សូវគ្រឿងស្ប៉េសទេប៉ុន្តែស្ប៉េសនេះបងដាក់ស្គរអាកូស្ទិកអត់បានទេអត់បានទេហើយបើបងចង់ដាក់អីគេសាក់សូហើយមានសាក់សូទៀតកាន់តែអស់ស្ប៉េសទៀតហើយស្ប៉េសរបស់បងនេះតូចបាទស្ប៉េសតូចតែហើយជាចាំក៏សូមគោរពអរគុណលោកគ្រូដែលតែចែកចម្លែកនេះដូចនៅតាមបានសង្គមជាពិសេស Facebook ឬក៏តាម YouTube ឯងច្រើន
ហើយថ្ងៃនេះក៏ចែកចម្លែកជាទូទៅរួមទាំងអស់នឹងទៀតតទៅពីការប្រើ space តទៅពីការ set up និងការជ្រើសរើសឧបករណ៍មួយចំនួនហើយនឹងឧបករណ៍ instrument តាគួរតា set up sound ហើយចាំយកមកឬក៏ត្រូវតែប្រាប់គាត់មុនដើម្បីឲ្យក្រុមការងាររបស់គាត់បានសិក្សានឹងធ្វើម៉េចឲ្យ sound បានព្រោះអរគុណលោកគ្រូបាទតែពិតយើងចង់បានអញ្ចឹងតែសារអីគេតែសារយើងអត់ចង់ឲ្យហាងមានបញ្ហាបាទអញ្ចឹងមានបងប្អូនខ្លះថាគ្រូសាំញ៉ាំម៉េចបើខ្ញុំមានលុយទិញគ្រូឯងហើយខ្ញុំដាក់អីក៏បានអត់ទេវាឲ្យ sound អត់ប្រើវិធីហ្នឹងទេគឺមកខ្ញុំនិយាយដើមតោឲ្យមានលុយមិនមែនបានន័យថាយកសេវាកម្មវាឲ្យ sound បានទេចុះឥឡូវបងប្អូនយកសេវាកម្មវាឲ្យ sound ទៅធ្វើជាមួយគេប្រដេផ្ដាស់វាអត់មិនធ្វើបងប្អូនខ្លះមកជួលឯវ៉ាន់មកវាឲ្យ sound ហើយគាត់ថាគាត់អ្នកបើកគាត់វាឲ្យ sound អត់ជួយដែរខ្ញុំត្រូវការ speaker audio center បងលោកគ្រូទាំងអស់ខ្ញុំមានកម្មវិធីធំតែបច្ចេកទេសខាងខ្ញុំសុំទោសអត់ទេទី2ចង់ជួល mixer គ្រូចង់ជួល mixer របស់គ្រូអត់ថ្លៃហ្នឹងសុំទោសអត់ទេបាទខ្ញុំចង់ជួលឯវ៉ាន់បងលោកគ្រូចេះតែខ្ញុំតែទេខាងខ្ញុំសុំទោសអត់ទេបាទអញ្ចឹងវាសោនគឺយើងរក្សាគុណភាពរបស់យើងមានបញ្ហាយើងទទួលខុសត្រូវបងប្អូនចូល brand VS Sound ទៅបើកប្រទេសប្រដាស់ញៀវចូលមកសាក់បាត់បានគេមិនបន្ទូបងប្អូនគេបន្ទូ VS Sound ប៉ុន្តែបើសិនជាកន្លែងដែល VS Sound រៀបចំមានបញ្ហា VS Sound ទទួលខុសត្រូវនិយាយគ្នាបានបាទកន្លែងហ្នឹងហើយដែលខ្ញុំចង់ប្រាប់បងអត់ចេះមិនមែនមានលុយមកយកសេវាកម្ម VS Sound បានទេហើយក៏មិនមែនអ្នកឯងជាអ្នកណាមកបញ្ជា VS Sound បានដែរបាទអញ្ចឹងនេះជាចរិតរបស់ VS Sound VS Sound នឹងប្រាំថាវាអសនមើលដែរពាក្យសម្ដីការនិយាយស្ដីអីជាមួយវាអសនយ៉ាងម៉េចមែនមានលុយមកមកកូនអញរៀបនេះអញមួយមកដាក់នេះមកអត់ទេវាអសនត្រូវការមានតម្លៃដែរអញ្ចឹងត្រឡប់មកវិញមិនមែនមានលុយនិយាយដែរមែនមានលុយមកប្រើវាអសនបានទេឬយកសេវាកម្មវាអសនបានទេវាអសនត្រូវសួរដូចខ្ញុំសួរបងអញ្ចឹងអូខេបងដាក់ម៉េចបងមានអាវ៉ាន់នេះគេខ្លះអីម៉េចអីម៉េចខ្ញុំឲ្យយោបល់ហ៎បាទបងធ្វើតាមក៏ធ្វើទៅបងមិនធ្វើតាមបងរកខាងក្រុមហ៊ុនផ្សេងទៅសួរយោបល់គេទៀតទៅបាទធ្វើទៅក៏តែក៏ចាំថាវាសោនអត់ប្រើវិធីបោកប្រាស់គេទេវាសោនអត់ប្រើវិធីមួយដើម្បីជំរុញឲ្យគេធ្លាក់ទឹកទេវាសោនអត់ប្រើវិធីមួយដើម្បីថាមកបងប្អូនមកចេះតែមកបងប្អូនទិញខ្ញុំខ្វល់ស្អីក៏ល្អវាសោនក៏អត់ប្រើពីអីទេល្អមិនល្អវាសោនបើកឲ្យស្ដាប់សិនស្ដាប់សិនទទួលយកបានអត់ណោមិនជឿទទួលយកបានអត់ម៉ៃក្រូទទួលបានអត់ speaker នេះសម្ដែងល្អអត់ទទួលយកបានយកបាទតាគិតតែទោះទោះចិត្តទៅវិញទៅតែមិនឡានទៅថាអីបាទអញ្ចឹងបានវាសំបាត់ចិត្តទូលាយបងប្អូនបាទធម្មតាទេការពិតវាយឺតបន្តិចតែសេចក្តីកុហកសេចក្តីកំពូតវាលឿនបាទតែការពិតប្រតិការពិតគេមិនសូវទទួលយកទេបាទអញ្ចឹងមានតែប៉ុណ្្នឹងទេអរគុណបងប្អូនវីដេអូនេះវែងបន្តិចប៉ុន្តែប៉ះពាល់ចិត្តបងប្អូនក៏ប៉ះពាល់ទៅបងប្អូនខ្លះគិតថាគ្មានប្រយោជន៍ទេមិនមើលទេបាទតែខ្ញុំគ្រាន់ចែកចាយនេះសម្រាប់បងប្អូនណាដែលមានបំណងបើកថាបបើកអីចឹងយកទៅគិតសិនគិតបាទមុននឹងធ្វើគិតឲ្យបានដិតដល់មុនសម្រាប់គិតបាទអញ្ចឹងអរគុណចាស់បងប្អូនបាទអរគុណអរគុណបងអរគុណច្រើនបាទ